យើងធ្វើការផ្ដល់ស្មៅឲ្យវាគឺដើម្បីបង្កើនវីតាមីនមុខមាត់វានៅពេលយេរៀងរាល់ព្រឹកនៅពេលថ្ងៃត្រង់គឺវាស៊ីស្មៅមុននឹងទទួលបានចំណីដូចជាស្រូវពោតចិត្តអញ្ចឹងបាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍កាចូលមកដល់ page 2ហើយក៏ដូចជា channel Adventure ហើយនេះបានសំមេមន់សម្រាប់លក់អាយុ5 ខែកន្លះហើយនៅសល់9ដល់10ក្បាលដែរបាទបងប្អូនដែលចង់បានយកទៅធ្វើពូជឬចិញ្ចឹមបាទអាចចាក់ទៅបាននៅក្នុង page 2វាបាស្គួយនេះគឺអាយុវាមើលញាស់ថ្ងៃ27ខែ2 8 3 4 5 6 7ខែ8ហើយ4 7ខែនៅពោះមេទាំងអស់នេះគឺញាស់ថ្ងៃ29ខែ3ហើយរាល់មាន់ដែលចេញពីកន្លែងនេះទៅសិតតែមានសាវតាច្បាស់លាស់បាទមានសាវតាច្បាស់លាស់ហើយទទួលបានវ៉ាក់សាំងគាំពីសុខភាពរបស់វានេះគឺទៅតាមស្តង់ដារវាសល់ប្រមាណនេះនេះកូនចៅរបស់វាណាអូខេពូជកណ្ដូងស្គួយទឹកមាសសិតតែប្រកែរុលនេះចំពោះនេះវិញជាពូជប្រកាត់បងប្អូនណាពូជប្រកាត់អត់លែនេះពូជប្រកាត់ហើយពូជប្រកាត់នេះគឺរួមពេញឈ្នះមុខតិចនេះរាល់មាន់ទាំងអស់នេះគឺវាគឺបែបធម្មជាតិទេគឺយើងបានផ្ដល់ជាស្មៅ